នាវេលាម៉ោង9ព្រឹកថ្ងៃទី6ខែធ្នូឆ្នាំ2016សម្តេចវិបុលសេនាភក្តីសាយឈុំប្រធានប្រឹក្សាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមហ៊ីដេហ៊ីសាហូរីណូឈិឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសវនកម្មនិងសម្ដែងការគួរសមនៅវិមានព្រឹក្សាភិបាលក្នុងជំនួបសវនកម្មនេះសម្តេចប្រធានព្រឹក្សាភិបាលបានសម្ដែងការអបអរសាទរនិងស្វាគមន៍ចំពោះឯកឧត្តមដែលត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងនាមព្រឹទ្ធសភានិងសម្ដេចផ្ទាល់សម្ដេចបានប្រកាសត្រៀមខ្លួនជានិច្ចដើម្បីធ្វើកិច្ចសហការដ៏ជិតស្និទ្ធជាមួយឯកឧត្តមឯកអគ្គរដ្ឋទូតនិងស្ថានទូតជប៉ុនប្រចាំកម្ពុជាដើម្បីរួមចំណែកបន្តពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការដ៏ល្អប្រពៃជាផ្លែផ្កានេះតទៅមុខទៀតឯកឧត្តមឯកអគ្គរដ្ឋទូតជប៉ុនបានថ្លែងអំណរគុណចំពោះសម្ដេចប្រធានដែលបានអនុញ្ញាតឲ្យឯកឧត្តមចូលជួបនេះឱកាសនេះឯកឧត្តមបានវាយតម្លៃខ្ពស់ចំពោះទំនាក់ទំនងកម្ពុជាជប៉ុនដែលជាទំនាក់ទំនងមិត្តភាពស៊ីជម្រៅពហុវិស័យនិងយូរអង្វែងកម្ពុជាជាប្រទេសមានលក្ខណៈពិសេសមួយដោយប្រទេសជប៉ុនបានរួមចំណែកនៅក្នុងការចូលរួមដំណើរការស្វែងរកសន្តិភាពនិងការបង្រួបបង្រួមជាតិនៅកម្ពុជានិងមានបេសកកម្មថែរក្សាសន្តិភាពនៅកម្ពុជាផងដែរឯកឧត្តមឯកអគ្គរដ្ឋទូតបានវាយតម្លៃខ្ពស់ថានៅក្នុងរយៈពេល10ឆ្នាំកន្លងមកនេះប្រទេសកម្ពុជាមានការអភិវឌ្ឍយ៉ាងលឿនដែលឆ្លុះបញ្ចាំងពីការខិតខំនិងជោគជ័យរបស់រាជរដ្ឋាភិបាលកម្ពុជាព្រមទាំងការរួមចំណែកយ៉ាងសកម្មលើវិស័យឯកជនឯកឧត្តមឯកអគ្គរដ្ឋទូតសង្ឃឹមថាក្នុងអំឡុងពេលបំពេញបេសកកម្មរបស់ឯកឧត្តមនៅកម្ពុជាលើកនេះនឹងរួមចំណែកធ្វើឲ្យទំនាក់ទំនងរវាងរដ្ឋាភិបាលប្រជាជនអង្គការនីតិបញ្ញត្តិនៃប្រទេសទាំងពីរកាន់តែរឹងមាំនិងទូលំទូលាយថែមទៀតឯកឧត្តមបានសម្ដែងនូវការកោតសរសើរចំពោះលទ្ធផលនៃការចុះឈ្មោះបោះឆ្នោតដែលបានប្រព្រឹត្តទៅដោយរៀបរយនិងមានអត្រាចូលរួមខ្ពស់សំខាន់ជាងនេះគ្រប់គណៈបកនយោបាយរបស់ប្រទេសកម្ពុជាទាំងគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងសុទ្ធតែគាំទ្រនិងទទួលយកបាននូវលទ្ធផលនៃការចុះឈ្មោះបោះឆ្នោតលើកនេះឯកឧត្តមបានសម្ដែងការស្វាគមន៍ចំពោះបេសកកម្មរបស់គណៈប្រតិភូគណៈកម្មការទី1ព្រឹទ្ធសភាកម្ពុជាដែលនឹងទៅបំពេញទស្សនកិច្ចនៅប្រទេសជប៉ុននាចុងខែធ្នូឆ្នាំ2016នេះដើម្បីផ្លាស់ប្ដូរបទពិសោធន៍ការងារសភាផងនិងពង្រឹងពង្រីកទំនាក់ទំនងរវាងសភានិងប្រទេសទាំងពីរផងជាការឆ្លើយតបសម្ដេចប្រធានព្រឹទ្ធសភាបានសម្ដែងនូវសេចក្តីសោមនស្សរីករាយនិងពេញចិត្តចំពោះវឌ្ឍនភាពនៃទំនាក់ទំនងកម្ពុជាជប៉ុនដែលត្រូវបានដំឡើងជាដៃគូយុទ្ធសាស្ត្រក្នុងនោះមានការហោះហើរត្រង់មកកាន់កម្ពុជារបស់ក្រុមហ៊ុនអាកាសចរ ANA ដែលបានរួមចំណែកដ៏សំខាន់ដល់ការផ្លាស់ប្ដូរវប្បធម៌ទេសចរពាណិជ្ជកម្មនិងមនុស្សរវាងប្រទេសកម្ពុជានិងជប៉ុនឲ្យបានកាន់តែសកម្មថែមទៀតទន្ទឹមនឹងនេះសម្ដេចបានសម្ដែងនូវការដឹងគុណចំពោះរដ្ឋាភិបាលនិងប្រជាជនជប៉ុនដែលបានផ្ដល់ជំនួយលើគ្រប់វិស័យក្នុងការស្ដារនិងកសាងប្រទេសកម្ពុជាឡើងវិញនិងអរគុណចំពោះជំនួយជាអគារសម្ភារៈនិងបរិក្ខារដែលរដ្ឋាភិបាលជប៉ុនបានផ្ដល់ដល់ព្រឹទ្ធសភាកម្ពុជាជាមួយគ្នានេះដែរសម្ដេចប្រធានបានថ្លែងអំណរគុណជូនរដ្ឋាភិបាលជប៉ុនដែលបានផ្ដល់ជំនួយច្រើនជាងគេដល់សាលាក្ដីខ្មែរក្រហមនិងផ្ដល់ជំនួយបច្ចេកទេសសម្ភារៈនិងបរិក្ខារដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីរៀបចំការចុះឈ្មោះបោះឆ្នោតឲ្យបានដំណើរការទៅមុខដោយរលូនតាមពេលវេលាកំណត់និងទទួលបានលទ្ធផលល្អសម្ដេចប្រធានព្រឹទ្ធសភាបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាកំពុងត្រៀមរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017ការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៅក្នុងឆ្នាំ2018ដើម្បីឲ្យគ្រប់ការបោះឆ្នោតទាំងនេះប្រព្រឹត្តទៅដោយរលូននិងល្អប្រសើរក្នុងបរិយាកាសសន្តិភាពគ្មានអំពើហិង្សាសេរីត្រឹមត្រូវនិងយុត្តិធម៌។